ពួកគេរខាញ់ហើយខំពួនឡំរ៉ាមានផុតស៊ីមានសញ្ញាហាចៃសុខតែដុល្លារឡើងជបាលហឹងអែមើលកូនគៀងគេប្រឡងមកជាប់មិនក៏ឯងអាពាប់ជាប់សញ្ញាបាត់ទេពួកគេខាងជាប់តែនឹងគុកច្រវាក់ចុះកថាងតតខែចុះរយៈស្រីស្រីព្រោះនៅជាប់នេះវាសែនអសោយគេឈ្មោះធ្វើឲ្យអាប់គេនិយមរួមគ្នារាប់អានស្ដាប់បានហើយជុកកថំកែប្រាំយ៉ាងច្រមមិនបានអញកាត់ការឡើងចោល You know what it is? Give me my number, book. Oh, you got it. Everything you did. Just like a kid. But now you get older. So let me join and thank you for watching. Uh-huh. That's it. Peace.